បាទសួស្តីបងប្អូនសូមស្វាគមន៍មកកាន់ថ្នាក់រៀន Software ទង្ហា Program កម្រិត4សារជាថ្មីហើយកាលពីវីដេអូមុនគឺយើងបានសិក្សាអំពីពាក្យតាក់ទងទៅនឹងជីវិតរស់នៅនិងការចំណាយប្រចាំថ្ងៃបាទហើយថ្ងៃនេះគឺខ្ញុំចង់ចែករំលែកពាក្យដែលតាក់ទងទៅនឹងបញ្ហាសង្គមនិងការងារបាទអញ្ចឹងសង្ឃឹមថាបងប្អូនដែលបានទស្សនាវីដេអូមុនគឺយើងបានចេះពាក្យច្រើនទាំងអស់គ្នាអញ្ចឹងបាទហើយចំពោះបងប្អូនដែលទើបតែចូលថ្មីបងប្អូនអាច follow account ខ្ញុំឬក៏ subscribe channel YouTube ខ្ញុំមួយទៅដើម្បីយើងបានតាមដានទស្សនាវីដេអូថ្មីថ្មីទៀតតាក់ទងទៅនឹងភាសាកូរ៉េហើយចំពោះបងប្អូនដែលបានមើលវីដេអូនេះសូមរកសៀវភៅឬក៏ប៊ិចមកដើម្បីយើងមកទុករៀនអញ្ចឹងហើយបាទចំពោះបងប្អូនដែលគាត់រៀនមិនទាន់ស្ដាប់មិនទាន់បងប្អូនអាចសារបន្តិចទៅដើម្បីយើងបានស្ដាប់ម្ដងទៀតអញ្ចឹងបាទអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរគឺយើងចូលទៅក្នុងមេរៀនយើងតែម្ដងបាទចឹងតាក់ទងនឹងពាក្យហ្នឹងគឺដូចតែវីដេអូមុនទេគឺខ្ញុំមានជាពាក្យហើយខ្ញុំបង្កើតជាប្រយោគសម្រាប់បងប្អូនយកទៅរៀនហើយយើងអាចយកទៅប្រើប្រាស់ប្រចាំថ្ងៃបានផងដែរហើយជាជំហានដំបូងហ្នឹងគឺខ្ញុំចែករំលែកតាក់ទងនឹងពាក្យបាទពេលចែករំលែកពាក្យហើយខ្ញុំនឹងអាចចែករំលែកតាក់ទងទៅនឹងវេយ្យាករណ៍ហើយបន្ទាប់ពីចែករំលែកតាក់ទងវេយ្យាករណ៍ហើយខ្ញុំនឹងចែករំលែកតាក់ទងនឹងវិញ្ញាសាការប្រឡងបញ្ចប់កម្រិត4ដែលយើងហៅថាជុំកាំងចងការអញ្ចឹងជំហានបន្តបន្ទាប់ហ្នឹងគឺយើងត្រូវចេះពាក្យចេះពាក្យហើយចេះវេយ្យាករណ៍បាទយើងអាចចូលឈានជើងចូលទៅសិក្សាវិញ្ញាសាបានអញ្ចឹងបងប្អូនបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរគឺយើងចូលទៅក្នុងមេរៀនរបស់យើងបាទដែលពាក្យទី1ហ្នឹងគឺយើងអានថា갈등 갈등នេះគឺយើងបកជាភាសាខ្មែរបកថាចំនួនឬក៏ភាពទាស់ទាស់ទែងបាទអញ្ចឹងយើងចូលមើលទៅក្នុងឧទាហរណ៍ទាំងអស់គ្នាគេដាក់ថា 부부 사이에 갈등이 생겼어요 បាទអញ្ចឹង 부부 ហ្នឹងគឺប្តីប្រពន្ធនឹងឯងបាទ 사이 사이 ហ្នឹងចន្លោះឬក៏រវាង 갈등이 갈등이 គឺជាចំនួនឬក៏ភាពទាស់ទែង 생겼 នេះគឺកើតឡើងបាទអញ្ចឹងយើងបកមកជាភាសាខ្មែរមកគឺមានចំនួនបាទគឺមានចំនួនហ្នឹងគឺកើតឡើងរវាងប្តីប្រពន្ធបាទដែលភាសាកូរ៉េ 부부 사이에 갈등이 생겼어요 បាទបាទហើយបន្ទាប់មកយើងចូលទៅក្នុងពាក្យទី2របស់យើងបាទពាក្យទី2នេះគេអានថា 계약서 계약서 នេះគឺកិច្ចសន្យាការកិច្ចសន្យាបាទគឺជាកិច្ចសន្យាបាទអញ្ចឹងយើងមើលក្នុងឧទាហរណ៍ទាំងអស់គ្នាគឺគេដាក់ថា 집을 구하기 전에 계약서를 잘 읽으세요 បាទអញ្ចឹងយើងបកពាក្យមួយមួយមកបាទ 집 ផ្ទះបាទ 구하 구하 គឺមកពាក្យ 구하다 បងប្អូនគឺការស្វែងរកបាទនេះស្វែងរក 전에 មុន 계약서 កិច្ចសន្យា 잘 읽으세요 សូមអានឲ្យបានល្អឬឲ្យបានច្បាស់អញ្ចឹងយើងបកឲ្យព្រោះស្ដាប់មកបាទមុនពេលស្វែងរកផ្ទះជួលនឹងសូមអានអីគេបាទសូមអានកិច្ចសន្យាឲ្យបានច្បាស់លាស់ដែលភាសាកូរ៉េគេថា 집을 구하기 전에 계약서를 잘 읽으세요 បាទហើយជាប់មកយើងចូលដល់ពាក្យបាទពាក្យទី3ដែល 급여 급여 នេះយើងបកជាភាសាខ្មែរគឺប្រាក់ខែបាទប្រាក់ខែបាទព្រោះយើងធ្វើការនៅកូរ៉េគឺដើម្បីប្រាក់ខែនឹងឯងបាទគឺពាក្យហ្នឹងសង្ឃឹមថាបងប្អូនចេះគ្រប់គ្នាបាទអញ្ចឹងយើងមើលឧទាហរណ៍គ្នាទាំងអស់គ្នាបាទដាក់ថា 이번 달은 급여가 많이 나왔어요 បាទថាខែនេះបាទ 이번 នេះ 이번 នេះបាទខែនេះគឺបើកប្រាក់ខែបានច្រើនបាទនឹងឯងបាទអញ្ចឹងយើងចូលទៅដល់ពាក្យទី4ពាក្យទី4ហ្នឹងគឺយើងអានថា 난방비 បាទ 난방비 យើងបកជាភាសាខ្មែរថ្លៃកម្ដៅអញ្ចឹងយើងមើលក្នុងឧទាហរណ៍ខាងក្រោមទាំងអស់គ្នាគេដាក់ថា 겨울에는 난방비가 많이 나와요 មានថា 겨울에는 겨울 នឹងគឺរដូវរងាបងប្អូនបាទរដូវរងា 난방비 ហ្នឹងគឺថ្លៃកម្ដៅ 나와요 មានថាអស់ច្រើនមកច្រើនអញ្ចឹងបងប្អូនបាទអញ្ចឹងយើងបកឲ្យព្រោះស្ដាប់មកនៅរដូវរងាហ្នឹងគឺថ្លៃកម្ដៅហ្នឹងគឺអស់ច្រើនបាទដែលភាសាកូរ៉េគេថា 겨울에는 난방비가 많이 와요 បាទអញ្ចឹងយើងចូលទៅដល់ពាក្យទី5បាទពាក្យទី5នេះគេអានថា 대기오염 대기오염 គឺការបំពុលខ្យល់នឹងឯងបាទគឺការបំពុលបរិយាកាសនឹងឯងអញ្ចឹងយើងមើលក្នុងឧទាហរណ៍គ្នាគេដាក់ថា 미세먼지 때문에 대기오염이 심하다 បាទ 심 심하 심해요 មកពាក្យ 심하다 គឺធ្ងន់ធ្ងរបាទ មីសេញជីមេខាធូលីហុយខ្លាំងបងប្អូនបាទអញ្ចឹងយើងថាតេមូណេគឺទម្រង់ដោយសារតែអញ្ចឹងយើងបកមកដោយសារតែធូលីហុយខ្លាំងយ៉ាងម៉េចទីបាទដោយសារតែធូលីហុយខ្លាំងការបំពោបរិយាកាសនឹងបាទត្រេគីអូយ៉ុមនឹងគឺមានភាពធ្ងន់ធ្ងរស៊ីមហេយ៉ូគឺធ្ងន់ធ្ងរដែលភាសាគេថា 미세먼지 때문에 대기오염이 심해요 បាទហើយសង្ឃឹមថាបងប្អូនតន់ទាំងអស់គ្នាបាទបងប្អូនមិនតន់អឺអាចយើងសារវីដេអូទៅក្រោយបន្តិចបាទយើងបែងបន្តិចទៅដើម្បីយើងកត់ចំណាំកន្លែងណាយើងមិនតន់ស្ដាប់មិនតន់បាទអញ្ចឹងសង្ឃឹមថាបងប្អូនតន់ទាំងអស់គ្នាបាទចឹងយើងចូលដល់ពាក្យទី6ដែលយើងអានថា 돌잡이 돌잡이 ហ្នឹងគឺជាពិធីឲ្យកូនក្មេងឬរបស់ទី2អនាគតអញ្ចឹងនៅខ្មែរយើងក៏មានដែរគឺមានថាគេដាក់ប៊ិចសៀវភៅលុយកត្រៃអីអញ្ចឹងណាបាទគឺដាក់នៅលើតុដើម្បីឲ្យក្មេងរើបើទៅពេលក្មេងរើរបស់ណាមួយគឺរបស់គេមានអត្ថន័យតាមរបស់នីមួយៗចាប់បិចមកចាប់សៀវភៅអញ្ចឹងអ្នកសិក្សាអ្នករៀនសូត្រអីអញ្ចឹងណាគឺគេមានអត្ថន័យរបស់គេនីមួយៗតាមរបស់ហ្នឹងបាទអញ្ចឹងយើងមើលទៅក្នុងឧទាហរណ៍ទាំងអស់គ្នាបាទគេដាក់ថា 아기가 돌잡이에서 연필을 잡았어요 បាទ 잡았 នេះចាប់យកបងប្អូនបាទ 연필 ខ្មៅដៃបាទ 돌잡이에서 នៅក្នុងកម្មវិធីចាប់របស់នឹងឯងបាទ 아기 នឹងគឺកូនក្មេងអញ្ចឹងយើងបោះជាភាសាខ្មែរបាទកូនក្មេងហ្នឹងគឺបានចាប់យកអីគេចាប់យកខ្មៅដៃនៅក្នុងកម្មវិធីគេ 돌잡이 គឺកម្មវិធីចាប់របស់នឹងឯងបាទចឹងយើងចូលទៅក្នុងពាក្យទី7បាទពាក្យទី7នេះបាទគេអានថា 모국어 모국어 នេះគឺជាភាសាកំណើតបាទភាសាកំណើតរបស់យើងគឺជាភាសាអីគេបងប្អូនបាទគឺជាភាសាខ្មែរបឹងយើងមើលប្រយោគឧទាហរណ៍ទាំងអស់គ្នាគេដាក់ថា 제 모국어는 캄보디아어예요 បាទចឹងមកថាភាសាកំណើតរបស់ខ្ញុំហ្នឹងគឺជាភាសាខ្មែរបាទចឹងយើងចូលដល់ពាក្យទី8ពាក្យទី8កន្លែងនេះគេអានថា 발전 발전 ហ្នឹងយើងបកជាភាសាខ្មែរគឺការអភិវឌ្ឍបាទអញ្ចឹងយើងអានទៅក្នុងឧទាហរណ៍ទាំងអស់គ្នាគេដាក់យ៉ាងម៉េចបាទ 한국은 경제 발전이 빨라요 បាទ 한국 ប្រទេសកូរ៉េហ្នឹងបងប្អូន 경제 នេះគឺសេដ្ឋកិច្ចបាទ 발전 គឺការអភិវឌ្ឍ 빨라요 លឿននឹងឯងបាទអញ្ចឹងយើងបកឲ្យព្រោះស្ដាប់មកបាទគឺប្រទេសកូរ៉េហ្នឹងគឺមានអីគេគឺមានការអភិវឌ្ឍសេដ្ឋកិច្ចលឿនណាស់បាទដែលភាសាកូរ៉េគេថា 한국은 경제 발전이 빨라요 បាទអញ្ចឹងយើងចូលដល់បាទយើងចូលដល់ពាក្យទី9ពាក្យទី9នេះគឺយើងអានថា 부동산 부동산 គឺផ្នែកងារអចលនទ្រព្យចឹងសម្រាប់បងប្អូននៅកូរ៉េឬក៏ជនជាតិកូរ៉េដែលគាត់ត្រូវការទិញដីទិញផ្ទះឬក៏រកការជួលផ្ទះគឺគាត់ត្រូវទៅ 부동산 គឺផ្នែកងារអចលនទ្រព្យនឹងឯងបាទចឹងយើងមើលទៅក្នុងឧទាហរណ៍ទាំងអស់គ្នាគេដាក់ថាយ៉ាងម៉េចគេដាក់ថា 부동산에 가서 집을 알아봤어요 បាទចឹងបន្តិចទៀតខ្ញុំនឹងធ្វើបង្ហាញទាក់ទងនឹងពី 알아봤어요 នេះបាទអញ្ចឹងយើងបកមក 알아봤어요 នោះមកពាក្យថា 알아봐다 គឺការសាកសួរគឺក៏ស៊ើបសួរបងប្អូនបាទអញ្ចឹងយើងបកមកខ្ញុំបានទៅជាតំណងអតីតកាលខ្ញុំបានទៅសាកសួររកផ្ទះនៅកន្លែងអីគេនៅកន្លែងភ្នាក់ងារអចលនទ្រព្យអញ្ចឹងយើងមើលកន្លែងចំណាំទាំងអស់គ្នាខ្ញុំបានសៀនៅខាងក្រោមនេះបាទគេដាក់ថាពាក្យ 알아보다 គឺកាច់ឡើងដោយសារការយកកិរិយាសព្ទបាទ 알다 알다 នេះយើងបកជាភាសាខ្មែរដឹងឬក៏យល់បាទមកបុកផ្សំជាមួយទម្រង់វេយ្យាករណ៍អអា 보다 ដែលជាទម្រង់សាកល្បងធ្វើអ្វីមួយបាទអញ្ចឹងទម្រង់នេះខ្ញុំសង្ឃឹមថាបងប្អូនជាហើយព្រោះយើងដល់កម្រិត4ត្រូវបងប្អូនបាទគឺទម្រង់អអា 보다 សាកល្បងធ្វើអ្វីមួយបាទចឹងបើយើងសរសេរជាប់គ្នាវានឹងបង្កើតជាពាក្យថ្មីមួយ 알아보다 알아보다 នេះយើងបកជាភាសាខ្មែរសាក់សួរបាទសាក់សួរឬក៏ស៊ើបសួរបាទតែបើសរសេរនៅខាងក្រោយគេបានបញ្ជាក់តែបើសរសេរដាច់ចេញពីគ្នាវានឹងចេញជាទម្រង់បាទចេញជាទម្រង់យ៉ាងម៉េចអអា 보다 ទៅជាទម្រង់សាកល្បងធ្វើអ្វីមួយអញ្ចឹងមានថា 알아보다 នៅពេលដែលវាសរសេរជាប់គ្នាគឺយើងបកសាក់សួរឬក៏ស៊ើបសួរតែបើក្នុងករណីយើងសរសេរដាច់ពីគ្នាវានឹងចេញទៅជាទម្រង់សាកល្បងធ្វើអ្វីមួយ។ ចឹងយើងមើលទៅក្នុងឧទាហរណ៍ខាងក្រោមបងប្អូននៅខាងក្រោមនេះខ្ញុំបានចេញជាឧទាហរណ៍ដើម្បីឲ្យបងប្អូនងាយយល់បាទចឹងនៅក្នុងឧទាហរណ៍ទី1គេដាក់ថាមកភូដាដល់ពេលយើងបូកទៅជាតម្រង RA ភូដាវាចេញទៅជាមកភូសេយ៉ូសាកល្បងញ៉ាំបងប្អូនឃើញខុសគ្នាកន្លែងដកឃ្លាបាទអញ្ចឹងខុសគ្នាទៅជាតម្រងសាកល្បងញ៉ាំអញ្ចឹងទី2បាទឃ្លាទី2 한국에 가보다 ទៅជា 한국에 가봤어요 គេថាខ្ញុំធ្លាប់បានទៅប្រទេសកូរ៉េបាទឃើញទេបាទអញ្ចឹងឧទាហរណ៍ទី3គេដាក់ថា 이뻐 보다 ទៅជា 이웃을 이뻐 보세요 អញ្ចឹងបងប្អូនកុំបញ្យកអានេះអាមុខនេះពាក្យខាងមុខគាត់ថាខ្ញុំបន្ថែមខ្លួនឯងទេដើម្បីឲ្យបងប្អូនងាយស្រួលស្ដាប់អញ្ចឹងបាទទៅជា 이뻐 보세요 សាកល្បងពាក់អាវបាទចឹងកន្លែងនេះគឺពាក្យទាំងពីរនេះគឺយើងដាច់ពីគ្នាដូចពាក្យអា 알아보다 알아보다 គឺពាក្យនេះគឺវាយើងសរសេរជាប់គ្នាគឺទៅជាពាក្យថ្មីមួយតែម្ដងបាទចឹងខ្ញុំសង្ឃឹមថាបងប្អូនយល់នៅត្រង់ចំណុចនេះបាទអញ្ចឹងយើងចុះពាក្យទី11នេះយើងអានថា 설문조사 설문조사 ហ្នឹងយើងបកជាភាសាខ្មែរការស្ទង់មតិការស្ទង់មតិបាទអញ្ចឹងយើងមើលចូលទៅក្នុងឧទាហរណ៍ទាំងអស់គ្នាគេដាក់ថាយ៉ាងម៉េចគេដាក់ថា 외국인을 대상으로 설문조사를 했어요 បាទចង់ន័យថា 대상 នេះគឺយើងបកជាភាសាខ្មែរគោលដៅឬក៏ផ្ដោតទៅលើអញ្ចឹងណាដាក់គោលដៅឬផ្ដោតទៅលើបាទអញ្ចឹងយើងបកឲ្យព្រោះស្ដាប់មកបាទគេបានអីគេគេបានស្ទង់មតិមួយដោយផ្ដោតទៅលើឬក៏គោលដៅទៅលើបាទគឺជនបរទេស 외국인 គឺជនបរទេសបាទអញ្ចឹងកន្លែងហ្នឹងបងប្អូនតន់បងប្អូនណាបាទចឹងមួយយើងចូលទៅដល់ពាក្យទី12ពាក្យទី12នេះយើងអានថា 수면 수면 ហ្នឹងគឺថាការគេងលក់ឬក៏ការដេកលក់បងប្អូនបាទអញ្ចឹងយើងមើលទៅក្នុងឧទាហរណ៍ទាំងអស់គ្នាគេដាក់ថាយ៉ាងម៉េចគេដាក់ថា 건강을 위해 충분한 수면이 필요해요 បាទចឹងខ្ញុំសូមបកពាក្យមួយនីមួយនីមួយដើម្បីបងប្អូនងាយស្រួលស្ដាប់បាទ 건강 ហ្នឹងគឺសុខភាព 위해 ដើម្បីបាទ 충분한 ហ្នឹងគឺគ្រប់គ្រាន់ការដែលគ្រប់គ្រាន់បងប្អូនបាទ 수면 នេះគឺការគេងលក់ការដេកលក់នឹងឯង 필요해요 មកពីពាក្យថា 필요하다 គឺត្រូវការអញ្ចឹងយើងបកឲ្យព្រោះស្ដាប់បាទដើម្បីអីគេដើម្បីសុខភាពបាទដើម្បីសុខភាពគឺយើងត្រូវការគេត្រូវការនេះបាទ 필요 ត្រូវការគេងលក់ឲ្យបានគ្រប់គ្រាន់បាទដែលភាសាកូរ៉េគេថា 건강을 위해서 충분한 수면이 필요해요 បាទអញ្ចឹងយើងចូលទៅដល់ក្នុងពាក្យទី13បាទខ្ញុំសូម scroll ចុះក្រោមបន្តិចបាទពាក្យទី13នេះយើងអានថា 여론 여론 ហ្នឹងគឺអានយើងបកជាភាសាខ្មែរមតិសាធារណៈសាធារណជនបាទអញ្ចឹងយើងមើលក្នុងឧទាហរណ៍គេដាក់ថា 정부는 여론에 귀를 기울여야 해요 បាទ 정부 នេះគឺយើងបកថារដ្ឋាភិបាលបងប្អូនបាទហើយដល់កន្លែង 귀를 기울여야 នេះមានថាផ្ដោតអារម្មណ៍ស្ដាប់មតិមានថាផ្ដោតអារម្មណ៍ស្ដាប់មតិអញ្ចឹងទៅបាទដើម្បីយើងបកទៅយើងព្រោះស្ដាប់អញ្ចឹងបាទឬក៏ត្រូវតែស្ដាប់តាមអញ្ចឹងបាទគឺដល់យករឿងនេះគឺមតិសាធារណៈជនអញ្ចឹងមកថារដ្ឋាភិបាលនឹងគឺត្រូវតែផ្ដោតអារម្មណ៍បាទផ្ដោតអារម្មណ៍គឺស្ដាប់មតិសាធារណៈជនបាទជាប្រយោគហ្នឹងគឺមានន័យបែបហ្នឹងបាទអញ្ចឹងយើងចូលដល់ពាក្យទី14ដែលយើងអានថា 우수성 우수성 នេះគឺយើងបកជាភាសាខ្មែរភាពឆ្នើមឬក៏ភាពល្អឥតខ្ចោះបាទអញ្ចឹងយើងមើលទៅក្នុងឧទាហរណ៍ទាំងអស់គ្នាបាទកន្លែងនេះបាទសំតិចបាទក្នុងឧទាហរណ៍ដាក់ថា 한글의 우수성을 세계에 알립니다 បាទ 한글 គឺភាសាកូរ៉េហ្នឹងបងប្អូនបាទដល់ 우수성 ហ្នឹងគឺភាពឆ្នើមឬក៏ភាពល្អឥតខ្ចោះដល់ 세계 세계 នេះគឺពិភពលោកបាទដល់ 알립니다 ហ្នឹងគឺយើងផ្សព្វផ្សាយបាទយើងនិយាយឲ្យផ្សព្វផ្សាយតែម្ដងទៅវាស្ដាប់បាទគឺផ្សព្វផ្សាយគេបាទគឺផ្សព្វផ្សាយពីភាពល្អឥតខ្ចោះភាសាកូរ៉េគឺទៅកាន់ពិភពលោក 세계 បាទដែលភាសាកូរ៉េគេថា 한글의 우수성을 세계에 알립니다 បាទផ្សព្វផ្សាយពីភាពល្អឥតខ្ចោះនៃអក្សរកូរ៉េទៅកាន់ពិភពលោកបាទចប់ត្រឹមនេះបាទហើយចំពោះបងប្អូនដែលគាត់ទើបចូលមកថ្មីអាច follow page ខ្ញុំមួយទៅដើម្បីយើងទទួលបានចំណេះដឹងថ្មីៗបន្ថែមទៀតបាទហើយយើងសង្ឃឹមថាជួបគ្នានៅវីដេអូបន្តបន្ទាប់ទៀតបាទសូមអរគុណបាទសូមជម្រាបលាបាទ។